នៅក្នុងក្បួនអឺព្យាបាលជំងឺអត់ហ្នឹងយើងមានបាលីបាលីនេះគឺបាលីស្ដោះស្ដោះក៏បានស្រោចទឹកក៏បានស្រោចទឹកអត់ហ្នឹងយើងសូត្រថាអូមៈរលួយមហារលួយទៅអញប្រើត្រូវរលួយទាំងដៃពីងបីដូចស្លឹកត្រាវបីដូចបាយបបរទៅត្រូវប្រើអញសន្ធឹបម្ដងឲ្យខ្ចាត់ទាំងស្មលវូនទន់ទាំងជើងទន់ទាំងឆ្អឹងឧមៈសន្ធឹបមហាសន្ធឹបទៅត្រូវប្រើអញឲ្យសន្ធឹបទាំងប្រលឹងពឹងទៅអញបំព្រៀងទាំងស្មារតីពឹងឧមៈកែកៅត្រូវហើយរលួយស្វាហៈនេះភយត្រូវរើយត្រូវរើយរលួយស្វាហៈចប់ស្ដាប់បង្គាប់អញជាគ្រូបាត់ជាយរួចគេមានបាលីបវតោសន្តិវិសមោសតិរដ្ឋੰលក្ខិណោតិនេះគេថាមុននេះមុនទឹកផ្លុំនេះថាផ្លុំទឹកស្រោចក៏បានផ្លុំទឹកជូតមុខក៏បានស្ដោះអីក៏បានដែរហើយចូលមកដល់បន្ទាប់នេះគឺវាអត់មែនជាភាសាមគ្គធៈយើងទេប្រហែលជាភាសាចាមជ្វាអញ្ចឹងណាហើយខ្ញុំអត់យល់ដែរដោយសារតែក្បួននេះអត់មានប្រាប់អីតាក់ទងនឹងនេះទេធិមាធនថងស្វាហៈនេះដាស់ទឹកថងទីវម៉ាតឹងផ្លូវខៅសំនួយផ្លូវសំនួយសៅសំនួយបៃឈិនវាថៃឈិនបៃវាបៃឈិនយិតមេរួចហើយគេសេថាពីមួយរួតហើយមានបាលីជាភាសាយើងធម្មតាវិញគឺអ៊ុមៈអញ្ជើញព្រះបរមសូរអ្នកបន្ទូលមកអញទៅត្រូវប្រើអញស្ដោះទាំងពឹសអាបទៅត្រូវប្រើអញស្ដោះទាំងពឹសព្រាយទៅត្រូវប្រើអញស្ដោះទាំងពឹសទឹកទៅត្រូវប្រើអញស្ដោះទាំងពឹសភ្លើងទៅត្រូវប្រើអញស្ដោះពឹសព្រាយតូចទៅត្រូវប្រើអញស្ដោះទាំងពឹសព្រាយធំទៅបិជីពឹងមកអំពីឯណាពឹងកើតអំពីព្រះហេមពៀនឬពឹងកើតអំពីសក្ខរាទៅបិជីពឹងកើតមកអំពីឯណាព្រះហេមពៀនទៅអញដឹងរបៀនហងឯងចប់ចំពោះនេះស្ដោះម្ដងចប់មកនេះគេស្ដោះម្ដងបល័យនេះគឺប្តីស្ដោះពឹសអត់ឯថ្នាំអត់និយាយថ្នាំអត់វិញម្ដងឯថ្នាំអត់ឲ្យយកឬកណ្ដុរធំមួយឬក្ដុលមួយអញ្ចឹងកណ្ដុរវាមានកណ្ដុរបាតនិងកណ្ដុរធំកណ្ដុរធំមួយឬក្ដុលមួយឬលាជផ្ទុះមួយដោះផឹកអញ្ចឹងយើងមានថ្នាំផឹកនេះមួយឬយុទ្ធការមួយកញ្ជើបាយដាចមួយលាជផ្ទុះមួយយកដូងភ្លើងមួយទឹកនោមកូនក្មេង3ពេងឬដី7ខ្ញុំអត់ដឹងថាឬដីនោះអីគេដែរយកមកហាលថ្ងៃស្ងោផឹកនេះមកក្បួនមួយទៀតមកមុខទៀតផឹកមួយសោតឲ្យយកឆ្អឹងក្របីឃ្លាចមកដុតកំឡោចហើយលាយនឹងទឹកផឹកហងបើពឹសអត់នោះកម្រញ៉ាដែលឃើញអញ្ចឹងណាឲ្យយកប្រមាត់ដីម៉ាត់ដីនោះដើមស្មៅអាចហូបបានប្រមាត់ពោះវែកទាំង4ពោះវែកទាំង4នេះគេសរសេរថាប្រមាត់ពោះថ្លាន់ដីម៉ាត់ពោះថ្លាន់ធំប្រមាត់ពោះម៉ាត់ពោះក្រាយព្រះទាលពោះទងច្រាលមួយ រាជដាសមួយដុសនឹងទឹកដូងភ្លើងទឹកដូងភ្លើងស្ងោឲ្យឆ្អិនដាក់ត្រចៀកផឹកហងចប់មួយសោតឯថ្នាំអត់កំណាចឲ្យយកឫសកន្ទ្រង់មួយឫសបាសមួយអាណាចង់ដាច់បាសមួយឫសងប់មួយរមៀតមួយផឹកសះកាចហងផឹកសះអាពឹសកំណាចនេះហងបើវាប្រែជារមូលបើវាប្រែជាមូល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 ឲ្យយកឫសស្រងែបាតស្រងែបាតស្រងែទូចទូចណាចំបើងទុំមួយឫសស្មៅជើងក្រាស់មួយឫសពោមួយស្ងោផឹកជាហងមកជើងក្រាស់ស្រួលរយតាមមាត់មាត់ថ្នល់កំពេះហើយអត់មហាក្អាត់ឲ្យយកននងសាញមួយត្រាំផឹកត្រាំទឹកឲ្យផឹកបើវាចេញអស់យកឫសត្រប់ខាមួយឫសឲ្យជុំវើឲ្យជុំមានទៅឲ្យវើឲ្យជុំវើឡើងដើមថ្នោតដើមឈើអីដោះដីក៏មានវើឲ្យជុំមួយម្រះមួយត្រាំងូតនេះបើវាពុំចេញមានន័យថាបើអត់វាអត់ចេញយកឫសស្វាយព្រៃត្រាំផឹកងូតផងត្រាំផឹកផងងូតផងអញ្ចឹងទៅដើម្បីឲ្យវាចេញមកបើវាបែកឈាមបែកឈាមយកអង្កាមមកកំឡោចត្រាំផឹកនេះបើអត់ក្នុងវាបែកឈាមមកចេញហើយបែកឈាមបើវាប្រែជារ៉ូវើអូដល់រ៉ូវើរ៉ូវាយសហនេះក៏អត់អានដូចប្រាំងដែរនេះប្រែហនេះក៏គេអត់អានដែរជារវើរវាយឲ្យយកឲ្យយកស្លាត្រូវអត់ទៅស្គាល់ទេខ្ញុំស្លាត្រូវទៅអញ្ជើញឫសកូនសំរងសំរងស្រួលរោដែរកូនសំរងមកដោះផឹកបើវាមិនបាត់ឲ្យយកត្រួយរកាបាន7ត្រាំផឹកចាប់បើវាប្រែទៅជាខ្មៅយកម្សៅស្រូវស្រាលនិងស្លឹកវើផោមវើសម័យមុនសេវើផោមមកធ្វើជានំឆីបើវាត្រូវហើយយកឫសរំដេញមួយឫសចំបៃមួយឫសព្រះកំចាត់មួយមកដោះផឹកងូតផងដោះផងមកដោះផឹកផងងូតផងព្រះកំចាត់នឹងឈ្មោះដើមឈើដោះនៅតាមភ្នំបលាបលាហើយនេះស្លឹកដូចស្លឹកកទួតបើប្រែជាឈឺកឈឺមាត់ឆីបាយពុំបានធ្វើពីរមួយរួតរូបព្រាយ7រូបម្ដាយដើមរូបម្ដាយដើមមួយម្ដាយចុងមួយធ្វើច្រមដាក់ចុងជើងហើយសែនទៅដាក់ថ្នាំមានន័យថាបើសិនវាឈឺកឈឺមាត់បាយមិនបានអីអញ្ចឹងទៅគេឲ្យធ្វើពីរធ្វើរូបម្ដាយដើមរូបព្រាយរូបអីដាក់ច្រមអីសែនទៅបើវាប្រែជាយំស្រែកឲ្យយកឆ្អឹងក្របីឃ្លៀចមកដោះជាកំឡោចត្រាំនឹងទឹកឲ្យផឹកបើសិនតែពឹសនឹងកើតទៅវាយំស្រែកអញ្ចឹងឆ្អឹងក្របីឃ្លៀចបើជាក្រហមយកសម្បកបង្កងបកបង្កងនិងសម្បកព្រះភ្នៅព្រះភ្នៅនឹងដើមឈើ យកត្រាំជាមួយផងគ្នាឲ្យផឹកណែត្រាំចូលគ្នាឲ្យផឹកបើប្រែជារឹងអស់ខ្លួនឲ្យយករំអិលក្លែងគង់ក្លែងគង់នៅរឹសស្មៅជើងក្រាស់មកបុកត្រាំនឹងទឹកឲ្យផឹកមួយសោតបើវាប្រែជាឈឺពោះវិញឲ្យយកស្លែងស្នែងក្តាន់មកដោះនឹងទឹកទុំឲ្យផឹកបែរទឹកដូងទុំអីនេះព្រោះអីវាមានតែពាក្យទុំអត់មានអីទុំទឹកអីទុំនេះបើវាស្រាលមុខឡើងឲ្យយករឹសឲ្យយករឹសបិជ្វាមួយខ្ញុំអត់ស្គាល់ដែរប៉ុន្តែអក្សរនេះបិដកនឯងអានតែបិនេះពូតយកទឹកផឹកឲ្យផឹកនេះបើវាប្រែជាហើមពោះទល់មុខវិញទល់មាក់ហ្នឹងណាទល់មុខវិញហើយចុកពុំចេញខ្យល់ឡើយខ្មោចរស់បៀតផងបើធ្វើពីហុំមួយឲ្យធ្វើពីហុំមួយហនុរោងមួយរូបព្រាយមួយរូបស្នងខ្លួនមួយសែនរួចហើយដាក់ថ្នាំឲ្យយករឹសស្បូវភ្លាំងមួយរឹសមនុស្សរឹសម្នាស់រឹសម្នាស់មួយរឹសស្លឹកគ្រៃមួយរឹសខ្ទឹមប្រៃមួយឲ្យស្ងោស្ងោទឹក3យកទឹកមួយផឹកបើវាប្រែជារមាស់អស់ទាំងខ្លួនឲ្យយករឹសត្រដិតមួយរឹសកញ្ជើបាយដាចមួយរឹសចិត្តក្រមូលភ្លើងនៅក្នុងវចនានុក្រមដាច់ជួនណាតសេថាចិត្តចិត្តប្រមូលភ្លើងរឹសស្បូវភ្លៀងមួយបាយស្រាពុំទឿនចាក់ទឹកបុកពូតយកទឹកច្រឡុកនៅក្រចកដៃបើវារមើសពុំបាត់ឲ្យយកក្តាតហរាមួយខ្ញីភ្លើងមួយធ្យូងខ្មោចធ្យូងគេដុតខ្មោច7បើវារមើសត្រង់ណាបើវាឈឺត្រង់ណាលាបត្រង់នោះបើវាប្រែជារឹងអណ្ដាតកើតក្នុងមាត់ឲ្យយកស្លែងដងដឹងដោះនឹងលែងដងដឹងយើងយកមើមវាណាមានមើមមើមដូចមើមអឺទែលដូចមើមអីយ៉ាងឯងវាស្តៀងគ្នាយកស្លែងដងដឹងដោះនឹងរំសេផែកដើមរំសេនឹងទឹកចុចបើចុចហើយប្រែជាស្រដីពុំនឹងពៀនពុំបានពុំនឹងបានហ្នឹងក៏ឲ្យយកលាជស្រូវស្រាល7ឲ្យលេបបើអត់9ថ្ងៃរៀបនឹងហើហើយហើយហើមរីងមុខមាត់រីងករឹងមុខមាត់រឹងករឹងខ្លួនឲ្យយកប្រមាត់ពោះប្រមាត់ពោះប្រមាត់ពោះអីប្រមាត់ពោះវែកដំបូក ប្រមាត់ជ្រូកព្រៃមួយប្រមាត់ថ្លាន់មួយមាត់ពោះថ្លាន់ហ្នឹងឲ្យដោះផងគ្នាដោះលាយគ្នាលាបផងផឹកផងបើវាត្រូវឲ្យយកប្រមាត់ទាំង3ដោះនឹងទឹកអង្ករឲ្យផឹកនឹងចប់ប៉ុណ្ណេះទៅបើងូតទឹកបើងូតទឹកផ្សាហើយស្រដីឲ្យយកសារាយពងមកបុកលាយនឹងទឹកដូងភ្លើងឲ្យផឹកបើវាមិនក្តៅឲ្យយកកូនមន់ជាសំឡីកូនមន់សំឡីកន្លែងនេះអត់សូវច្បាស់បន្តិចមកបុកពូតយកទឹកទៅហាលហើយថៃហើយលាយនឹងទឹកដូងផឹកឲ្យក្តៅបើងូតទឹករងាកន្លែងនេះអត់ថារងាវិញទេបើងូតទឹករងាហើយស្រដីឲ្យយកសារាយពងមកបុកលាយនឹងទឹកដូងភ្លើងឲ្យផឹកហើយបើវាមិនក្តៅឲ្យយកកូនមន់ជាសំឡីមកបុកពូតយកទឹកទៅហាលថ្ងៃហើយលាយនឹងទឹកដូងឲ្យផឹកឲ្យក្តៅអញ្ចឹងណាមួយសោតបើវាប្រែជារសាប់រសល់អន្ទះអន្ទែងដេកនេះអសអិដល់ក៏ដេកដេកពុំលក់លុកឲ្យយកស្នែងគោខ្មៅ7មកកំឡោចលាយនឹងទឹកមូតទឹកមូតហ្នឹងបងប្អូនដឹងហើយខ្ញុំអត់ដឹងទេទឹកមូតឲ្យផឹកមួយសោតឲ្យយកទឹកនោមគោខ្មៅលាយនឹងទឹកនោមទឹកដោះកូនម្ដងម្លែទឹកដោះដំបូងដែលតែកូនលើកទី1ឲ្យផឹកបើវាដេកពេកបើកើតអត់នោះដេកពេកឲ្យយកខ្ជាយមួយរមៀតមួយសាច់ជូរមួយដោះលាបលាបចាកសះវាដេកពេកបើវាឆៃពុំបានវាស៊ីអីពុំបានណាបើវាស៊ីអីពុំបានឲ្យយកឫស្សីយកឫសស្លឹកគ្រៃមួយឫសស្មៅជើងក្រាស់មួយឆ្លីឆ្លីលាបអស់ទាំងខ្លួនមួយសោតឲ្យយកឫសព្រៃដើមព្រៃឫសម្រះសំបកពោនមួយបុកស្ងោផឹកបើវាមូលយកត្រួយឪឡោកត្រួយឪឡោកស្តៀងនឹងដើមខ្ទុំត្រួយឪឡោកត្រួយថ្ងាន់7ត្រួយឪឡោកមួយត្រួយថ្ងាន់7បុកលាយនឹងទឹកឲ្យផឹកបើវាមិនបាត់ឲ្យយកទឹកនោមក្មេងនិងស្រាពពុះហើយលាយលាបបើអត់ជើងឆ្កែអត់ជើងឆ្កែយកមើមត្រដិតត្រាំទឹកផឹកបើផឹកទៅហើយវាឡើងវិញល្អយកឫសភ្លូបាតភ្លូដែលទៀបទៀបភ្លូបាតឫសស្មៅជើងក្រាស់ត្រាំផឹកវាឡើងឆាប់បើវាឡើងហើយយកមើមក្រវិលជ្រូកប្រហែលជាក្រវានជ្រូកអីចឹងណាមកត្រាំផឹកស្រាលខ្លួនហងបើវាប្រែជារមើសណាស់ យកខ្ញីទាំងពីរខ្ញីទឹកខ្ញីភ្លើងអីចឹងទៅរំដេងទាំងពីរដែររំដេងស្រុករំដេងព្រៃបុកពូតយកទឹករមាស់ត្រង់ណាចុចត្រង់នោះមួយសោតបើសារពើពឹសអត់ចូលក្តីយករឹសដី7រឹសដី7នេះមកទៀតឲ្យខ្ញុំអត់ស្គាល់ដាក់នឹងទឹកដូងភ្លើងលាយនឹងទឹកនោម7ពេងទឹកនោម7ពេងទឹកនោមអីក៏បានដែរអត់ជាក្មេងទេនៅលើនេះផ្សំគ្នាហាលថ្ងៃជឿបហាលថ្ងៃជឿបរឹសដីផឹកលៀបជឿបរឹសដីផឹកលៀបបើពុំឡើងបើអត់វាអត់ឡើងចេញមកយករឹសកញ្ជើបាយដាចមួយរឹសលាជទុះមួយរឹសយុទ្ធការមួយបុកផឹកបើចេញហើយបើចេញហើយវាពុំឡើងនោះយកស្លឹកវើផោមនិងពងមាន់7មកបុកលាយផងគ្នាចូលគ្នាអញ្ចឹងទៅពូតយកទឹកលាបឡើងហងបើឡើងហើយវាពុំស្រួចមុខយករឹសកណ្ដូលបាតធំកណ្ដូលបាតធំលំពាក់លំពាក់ហ្នឹងបុកត្រាំផឹកមួយសោតថ្នាំសម្រាប់ពឹសយកស្លែងធំស្លែងដងដឹងស្លែងវាស្លែងវើអូស្លែងស្បែងបងណាម្ដងទៀតយកស្លែងធំស្លែងវើស្បែងស្បែងមួយវើកំបោមួយឈើភ្លើងមួយកំតិចអាលដឹងតិចអាលមួយក្ដួចមួយថ្កូវពុលមួយស្ដៅស្ដៅអីបងប្អូនស្ដៅពុលមួយក្រសាំងពុលមួយបុកពូតយកទឹកទៅដោយមេកំណាចនេះទៅដោយមេកំណាចមួយសោតមេអត់កើលប្រឹសយកឈើដែលរន្ទះបាញ់មួយកណ្ដុរធំមួយសម្បករាំងមួយមកដោះលៀបនេះអត់កើលប្រឹសអត់ស្គាល់ទេបើលៀបពុំបាត់សម្រាប់ចេញសម្រាប់ចេញប្រហែលជាដោះចេញអញ្ចឹងទៅឯថ្នាំផឹកក្នុងយកសំណផុកមួយមើមត្រថុកមួយមើមរឹសចម្ពូមួយមកត្រាំផឹកហងមួយសោតមេអត់អិនធនុពតដល់កន្លែងនេះអក្សររឿងពិបាកយកសំណផុកមួយមាសស្រួយមួយទៅកំឡោចត្រាំផឹកបើវាចេញហើយយកថ្នាំសម្លាប់ថ្នាំសម្លាប់ចេញឯអត់មេអនរូងក្លែងអត់ចូលច្បាស់ដែរយកផែយកស្អីក្របីឃ្លៀចនេះក្របីឃ្លៀចមួយច្រាកស្លឹងមួយទៅដុតផែជាកំឡោចដូចគ្នាបងក្នុងទឹកកំឡោចឆ្លើងនោះឯងផឹកឯពឹសហើមដោយសន្លាក់ដោយសន្លាក់ហើមនេះហើមផែជាហើមដោយសន្លាក់ដៃសន្លាក់ជើងយកបំពង់ បំពង់ស្រមោចដើមបំពង់ស្រមោចមួយផ្សិតរមូលភ្លើងនេះចិត្តរមូលភ្លើងមួយផ្ទីមួយនិងបាយស្រាពុំទាន់ចាក់ទឹកបុកពូតយកទឹកលាបហើមត្រង់ណាលាបត្រង់នោះឯថ្នាំថ្នាំរឹងករឹងដៃជើងយកខ្លាញ់ជ្រូកយកខ្លាញ់ជ្រូកពុលអត់ស្គាល់ខ្លាញ់ថ្លាន់ខ្លាញ់ពោះថ្លាន់ខ្លាញ់ឆ្មាសម្បុរ3ខ្លាញ់ទន្សងខ្លាញ់ពពែលាយគ្នាហាលថ្ងៃរឹត7ថ្ងៃជាហងឯសេពថ្នាំចុកសេពថ្នាំចុកក្នុងមាត់កុំពុលថាឯថ្នាំរមាស់យកចិត្តតមូលភ្លើងដើមចិត្តតមូលភ្លើងខ្ញីភ្លើងបាយស្រាពុំទាន់ចាក់ទឹកមកបុកពូតយកទឹកត្រង់ណារមាស់នោះឯងពុំបាត់យកទឹកនោមដោះនឹងទឹកវឿប្រេងផឹកលាបផងបើពុំបាត់យកត្រួយត្របែកព្រៃឬស្ដីបុកត្រួយត្របែកព្រៃមួយឬស្ដីមួយបុកពូតយកទឹកលាបបើវាពុំបាត់យកអីចេះយកគ្រឹះកំតិចអាលដើមកំតិចអាលមួយមើមត្រដិតមួយបប្រក់មួយបុកពូតយកទឹកលាបចប់បើវាដេកណាស់យករមៀតមួយជាយមួយសាជូមួយដុតលាបចាកបើពុំដេកនោះបើពុំដេកនោះបើយកថ្នាំសម្លាប់បើវាក្រាស់ណាស់យកត្រឡាចមួយក្តាមមួយសម្លាប់កុំអោយវាដំបៅជ្រៅបើវាប្រែជារមូលឈាមយកស្រយកស្រតូបចេកជ្វាមួយចេកផេះមួយឬដី7មកអាំងមួលយកទឹកផឹកបើដេកហើយវាសង្កេតថ្មិញយកថ្មបោះមួយថ្មត្រាតមួយដោះផឹកបើវាពុំបាត់យកប្រាក់ស្លឹងមកដោះផឹកបើពុំបាត់យកប្រៅកន្ទេលធ្យៅដែលគេដុតខ្មោច7មកដោះផឹកបើវាប្រែជាឈឺកឆីបាយពុំបានយកឬអញ្ចាញមួយឬអង្គាបោះមួយដោះផឹកបើវាពុំបាត់យកខ្សែឬអញ្ចាញមួយឬអង្គាបោះមួយដោះផឹកបើវាពុំបាត់យកខ្សែដាច់ខ្សែដែលគេទាញដាច់ឬខ្សែគោដែលវាដាច់មកកំឡោចត្រាំទឹកផឹកបើវារឹងធ្គាមយកត្រួយម្រះ7មកបុកពូតយកទឹកផឹកបើវាពុំបាត់យកឫសងប់មកដោះផឹកបើវាពងជាដដំបៅបើវោពងជាដដំបៅយកសម្បកស្ដៅមួយស្លែងស្លែងមួយស្បែងមួយមកដោះលាប រួចហើយនេះវាចប់ប៉ុណ្ណេះទៅមានថ្នាំបន្ទុំអត់អញ្ចឹងថ្នាំបន្ទុំអត់ហ្នឹងចាំតទៅវីដេអូក្រោយវីដេអូនេះវាកន្លះម៉ោងដោយសារវាអត់មានកន្លែង slash អញ្ចឹងសូមចប់សូមតាមនៅវីដេអូក្រោយនៅនៅពេលក្រោយទៀតអរគុណច្រើនដែលតាមដានទស្សនា។